ជុំបាត់សោផ្ទះបាត់ទៅណាអញ្ចេះបើដាក់ក្នុងកប៉ៅហ្នឹងតើជ្រុះនៅណាទៅអត់ការទេទៅរកមើលសិន បងអូនកិនខុសម្នាក់ស្រីមិញនៅមករកសោហ្នឹងវិញហី អូនឯងនិយាយត្រូវមែននោះ100នោះ ពួកគាត់មានឃើញសោអីមួយនៅហ្នឹងអត់ សោហ្នឹងមិនមែនស៊ី ហ្នឹងហើយសោហ្នឹងហើយ អ្នកស្រីហ្នឹងស្អាតដែរតា មែនតាបែនស្អាតរបស់គេចាំមើលចាំមើលយកម្នាក់ស្រីហ្នឹងមួយទៀតណា យាយបងចង់យកម្នាក់ស្រីហ្នឹងម្នាក់ស្រីហ្នឹងមើលទៅដូចអត់ជាដល់ហ្នឹង អូនឯងឃើញអត់ជាតិមិនម្នាក់ហ្នឹងស្អាតទេតា បងឯងនិយាយចឹងមកយ៉ាត់យកមីម្នាក់ហ្នឹងឲ្យភ្លេចអូនទៅ អូនឯងកុំភ័យបងនៅតែស្រឡាញ់អូនឯងខ្លាំងជាងគេដដែលណា ឡើយខ្ញុំសុំសោវិញបាននៅ នេះសោយល់ អរគុណច្រើនចាខ្ញុំទៅសិនហើយណា ណែប្រញាប់ទៅណាចង់យកសោទៅវិញអត់មានរបស់តបស្នងអីអីស៊ី គាត់ចង់ឲ្យខ្ញុំតបស្នងមិនវិញ បងសែនបងឯងអ្នកនិយាយទៅ ឥឡូវព្រមធ្វើសង្សារបងទៅបងអត់ចង់បានអីពីអូនទេបើ ណែអាសានយ៉ាត់ប៉ះសង្សារគេវើយ ហើយអាមកថងមើលសង្សារគេប៉ុណ្ណឹងអីទៅខ្លាំងគេមួយទាំងមូល អាសានអញសង្សារអញទៅបើចាំយកមួយទៀតទេទុកអញវិញ អត់ទេឲ្យតែអញចង់បានត្រូវតែបាន យកក៏យកទៅអញ្ចឹងអញស៊ីងក្រោយទៀតក៏បានដែរ យេព្រមធ្វើសង្សារស្អីឆាប់ឲ្យសោវិញមកឲ្យមានពេលនិយាយលេងជាមួយឯងអេចង់ធ្វើអីនឹងលេងខ្ញុំភ្លាម អេអូនកុំខឹងមើលព្រមសើតាមម៉ែបងទៅគាត់ឲ្យសោវិញហើយ យីព្រមធ្វើសង្សារស្អីណែណែខ្ញុំហើយឲ្យសោខ្ញុំមកខ្ញុំបញ្ញា ពួកឯងចង់ធ្វើស្អីឆាប់លេងដៃស្អីភ្លាម រត់អត់ជួយខ្ញុំផង ជុំប្រូនេះស្អាតក្រនបានទេតាពួកយើងបានធ្វើស្អីមនុស្សស្រីបងឯងឯង ពួកឯងឆាប់លេងដៃពីមុតអញភ្លាមយ៉ាត់ត្រូវអូន អញគិតថាពួកអញហ្នឹងខ្លាញ់ពួកឯងមែន អេហេដូចអញអត់ចង់វាយគ្នាទេវើយ តែខ្លាចពួកហ្នឹងមែនរត់ មិនអញខ្លាចទេមកពីអញអត់ចង់វាយគ្នានៅមុខស្អី អាបែនឯងចូលទៅបដៅវាមួយមកពួកអាសំដីលយ ចាំអញអ្នកចូលទៅបដៅពួកវា បើហែចូលវាយទៅអញ ចុះមកហេងដូចវាយគេអត់ឈឺសោះអាហេងចាំអញចូលទៅជួយ អូអាមួយនោះហ៊ានចូលជួយផងអត់អីចាំអញចូលជួយដែរកុំឲ្យភីអមិនឈឺសាច់ខ្លាំង បងសែនបងឯងវាយម្នាក់រត់នោះតិចតិចបានហើយតែវាយអាប្រែតមួយនៅចិត្តហ្នឹងឲ្យងាប់ហ្មងទៅ ជុំពួកគេនឹងវាយប្តេអញខ្លាំងខ្លាំងម៉េះមកងាប់ទៅមានតួប្រុសណាធ្វើរឿងតទៀត Part 5.